คัญបំផុតសម្រាប់ភាពជោគជ័យរបស់អាជីវកម្មខ្នាតតូចនៅដំណាក់កាលដំបូងគ្មានកត្តាណាក្រៅពីរបស់តែគេហៅថា HASPA ហ្នឹងគឺទី1គឺម៉ោងពេលដែលយើងបើកលក់ដូរកត្តាវាស្ថិតនៅលើហ្នឹងកត្តាដែលអាចជួយយើងឲ្យចូលដល់ជ័យជំនះហ្នឹងគេហៅ HASPA នៅក្នុងសាលាពាណិជ្ជកម្មគេបង្រៀនអានោះណាកត្តាទី1គឺម៉ោងពេលយើងបើកលក់ឧទាហរណ៍ថាចៅឯងមានរៀនមួយមានតូបមួយនៅផ្សារហើយផ្សារហ្នឹងគេបើកចាប់ផ្ដើមមានមនុស្សមកលក់ដូរហ្នឹងម៉ោង5ភ្លឺចៅឯងត្រូវរៀបឲ្យស្រេចរបស់របរលក់ដូរនៅលើរៀនហ្នឹងឲ្យបានមុនម៉ោង5មិនមែនមនុស្សដើរផ្សារហើយចៅឯងនៅច្រឹមច្រំមិនទាន់ហើយទេអូខេបើចៅឯងដាក់រទេះមួយលក់អាហារនៅនឹងចិញ្ចើមថ្នល់ចៅឯងកំណត់ថាចរាចរណ៍ល្មមលក់ដូរបានម៉ោង4ភ្លឺព្រោះអ្នកគេចាញ់ដើរគេត្រូវការទិញចំណីចៅឯងគឺម៉ោង4ភ្លឺចៅឯងត្រូវទៅដល់កន្លែងហ្នឹងហើយស្រេចអត់មានម្ដងម៉ោង4ម្ដងម៉ោង4កន្លះម្ដងម៉ោង5ម្ដងយឺតម្ដងអត់ទេអញ្ចឹងកត្តាទី1គឺម៉ោងពេលនៃការបើកមុខរបរអូខេបន្តមកទៀតម៉ោងដែរតែម៉ោងបិទឧទាហរណ៍ថាបើកលក់7ថ្ងៃទៅពេលខ្លះទៅធុញបាត់សារទេះអីទៅផ្ទះហើយថាលក់មិនដាច់នឹងអង្គុយទៅអីខាត់ពេលអត់ទេកាលណាមិនរក្សាម៉ោងពេលត្រឹមត្រូវអ្នកមកទិញយើងគេមកអត់ឃើញយើងគេឈប់មកយើងបាត់បង់ភ្ញៀវបាត់បង់អតិថិជនអញ្ចឹងម៉ោងពេលកត្តាទី1កត្តាទី2ណាកត្តាទី2រទេះតុករៀនការរៀបចំនិងសម្ភារៈពាក់ខ្លួនឯងអីហ្នឹងគេហៅថាសោភ័ណភាពនិងអរិយាប័ត្រវាត្រូវយកចិត្តទុកដាក់ថាតើរៀបដូចមួយដាច់ឲ្យបានសមរម្យមិនមែនចេះតែពាក់ចេះតែស្លៀកចេះតែដាក់ទេត្រូវមានសោភ័ណភាពនិងអរិយាប័ត្រសមរម្យអាហ្នឹងកត្តាទី2កត្តាទី3តកតងនឹងការរស់រាយសម្ដីផ្អែមរស់រាយមុខញញឹមរាក់ទាក់អាហ្នឹងត្រូវយកចិត្តទុកដាក់ហ្នឹងកត្តាទី3កត្តាទី4តម្លៃត្រូវព្យាយាមប្រើប្រាស់ការលក់ដូរដោយយកចិត្តទុកដាក់លើតម្លៃដែលយើងលក់ហ្នឹងហើយតកតងនឹងរឿងថែមឬមិនថែមហ្នឹងប្រយ័ត្នប្រយែងថែមច្រើនពេកខាតណាអត់ថែមវាគ្មានអ្នកចង់ទិញឬក៏មានបញ្ហាត្រូវគិតឲ្យច្បាស់លាស់ហ្នឹងកត្តាទី4កត្តាទី5ណាត្រូវដឹងរបស់ចាស់និងរបស់ថ្មីហើយនឹងត្រូវដឹងរបស់ដែលលក់នឹងអាចកែច្នៃលក់ទៀតបានឬទេកត្តាដែលរៀបរាប់មកនេះគឺធ្វើឲ្យការលក់ដូរបានជោគជ័យអូខេឧទាហរណ៍នៅផ្លូវហ្នឹងគេលក់អាហារដែរប៉ុន្តែគេបើកលក់ម៉ោង5ភ្លឺយើងសាកមកយើងមើលចរាចរណ៍សាកម៉ោង4បានទេជួនកាលគេអត់តន់មកហ្នឹងណាស្រាប់តែយើងបើកម៉ោង4ឲ្យតែញឹកញយអ្នកតុកអ្នកកង់3អ្នកអីជួនកាលទៅស្រាប់តែមនុស្សគេមកគេថារៀនមួយហ្នឹងបើកមុនគេហើយអាហារទិញក្តៅឆ្ងាញ់គេមកតែ1ម៉ោងហ្នឹងយើងលក់ស៊ីដាច់អ្នកដែលមកម៉ោង5ម៉ោងពេលអញ្ចឹងណាម៉ោងពេលអញ្ចឹងហើយបន្ទាប់ទៀតដូចជារឿងដំបូលប្រក់យើងមានរៀនឬមានប្រទេសអីយើងត្រូវខំប្រឹងគិតសន្សំយ៉ាងណាឧបមាថាវាភ្លៀងខ្លាំងឬក៏ភ្លៀងស្រេចជួនកាលរបស់ហ្នឹងធ្វើឲ្យយើងលក់អត់ដាច់តែជួនកាលវាคล้ายទៅជាកន្លែងលក់យើងលក់ដាច់ភាពរអាក់រអួលនៃអាកាសធាតុមានផល2ផល1ឲ្យយើងលក់ដាច់ផល1ទៀតលក់មិនដាច់អញ្ចឹងយើងត្រូវយល់ឲ្យច្បាស់ថាតើបើភ្លៀងស្រក់ស្រាប់គេរើរទេះគេទៅអស់ចៃដន្យនេះមនុស្សឃ្លានមនុស្សត្រូវការរបស់យើងលក់ដាច់ជាងគេតែមួយផ្លេតហ្នឹង1ម៉ោង2ម៉ោងហ្នឹងយើងបានលុយបើយើងចេះតែយកខួរក្បាលយើងគិតអញ្ចឹងនៅក្នុងកត្តាមួយដែលគេហៅ HASPA នឹងធ្វើឲ្យចៅបានជោគជ័យ